ដំណឹងពីសមរភូមិខាងក្នុងទឹកដីរុស្ស៊ីតបអ៊ុយក្រែនវាយកបានផ្ទៃដី550គីឡូម៉ែត្រក្រឡាតាមព្រំដែនរុស្ស៊ីគណៈទ័ពរុស្ស៊ីបន្តរត់ចោលការប្រយុទ្ធវៀតមិននឹកស្មានថាកងទ័ពអ៊ុយក្រែនមានសមត្ថភាពខ្លាំងរត់ដល់វាយបំបែកព្រំដែនរបស់ប្រទេសមហាអំណាចរុស្ស៊ីហើយវាឆ្លងព្រំដែនចូលទៅលុកលុយទីក្រុងធំធំចូលទៅលុកលុយតំបន់ជាច្រើននៅក្នុងខេត្តគួកនៃប្រទេសរុស្ស៊ីដែលលាតសន្ធឹងតាមព្រំដែនជាមួយនឹងប្រទេសអ៊ុយក្រែននៅភាគអេសានប្រទេសសេចក្តីរាយការណ៍ចុងក្រោយមួយទៀតនៃទស្សនាវដ្ដី Newsweek បានចុះផ្សាយថានៅពេលនេះការប្រយុទ្ធគ្នាចូលដល់ថ្ងៃទី6ទាំងហើយនេះគឺនៅក្នុងខេត្តគួកក្នុងទឹកដីនៃប្រទេសរុស្ស៊ីជាការវាយបករបស់កងទ័ពអ៊ុយក្រែនរុលចូលខាងក្នុងនៃទឹកដីរបស់រុស្ស៊ីកំពុងតែផ្ទុះយ៉ាងសន្ធោសន្ធៅបំផុតហើយអ៊ុយក្រែនបានបន្ថែមទ័ពច្រើនពាន់នាក់ថែមទៀតជាមួយនឹងរថពាក្យដែករថក្រោះទៀតផងបើតាមសេចក្តីរាយការណ៍របស់ទស្សនាវដ្ដីNewsweek ដដែលនេះបានដឹងថារហូតមកដល់ពេលនេះសង្គ្រាមចូលដល់ថ្ងៃទី6នេះកងទ័ពអ៊ុយក្រែនវាយពង្រីកទឹកដីនៅក្នុងខេត្តគុកនេះរហូតដល់វាយគ្រប់គ្រងបានលើផ្ទៃដី550គីឡូម៉ែត្រក្រឡាហើយក្នុងជម្រៅដល់ទៅជាង40គីឡូម៉ែត្រលាតសន្ធឹងតាមព្រំដែនរបស់រុស្ស៊ីនិងអ៊ុយក្រែននៅភាគអេសាននៃប្រទេសអ៊ុយក្រែនទស្សនាវដ្ដី Newsweek ហាងថាខ្លួនគេបានចុះផ្សាយដូចនេះដោយស្រង់ចេញពីប្រភពព័ត៌មានក្នុងប្រទេសរុស្ស៊ីផងព័ត៌មាននៃប្រទេសអ៊ុយក្រែនផងដែរហើយការផ្ដល់ព័ត៌មាននេះក៏ធ្វើឡើងតាមបណ្ដាញសង្គម X ផងដែរកងទ័ពអ៊ុយក្រែនបានបញ្ជាក់ថាការចុះផ្សាយមួយនៃបណ្ដាញផ្សាយព័ត៌មានក្នុងស្រុកនៃប្រទេសរុស្ស៊ីដែលថាអ៊ុយក្រែនវាយកបានត្រឹមតែជម្រៅ10គីឡូម៉ែត្រនោះគឺជារឿងមិនពិតនោះទេដែលការពិតអ៊ុយក្រែនវាយលុកចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីគឺជាង40គីឡូម៉ែត្រនោះនៅក្នុងខេត្តគុកនេះប៉ុន្តែកងទ័ពអ៊ុយក្រែនបានដឹងថាកាលពីថ្ងៃទី3ទី4សីហាទើបអ៊ុយក្រែនវាយកបានត្រឹមតែ10គីឡូម៉ែត្រទៅ15គីឡូម៉ែត្រប៉ុណ្ណោះនៃជម្រៅខាងក្នុងនៃទឹកដីរបស់រុស្ស៊ីសេចក្តីរាយការណ៍របស់ប្រភពព័ត៌មានដដែលនេះបានបញ្ជាក់ថាយោងតាមផែនទីដែលចង្អុលបង្ហាញដោយផែនទីរបស់កងទ័ពអ៊ុយក្រែននោះនៅពេលនេះសមរភូមិអ៊ុយក្រែនបើកការវាយប្រហារពីពេញខេត្តគូខោចរហូតដល់វាយចូលទៅតំបន់នៃទីក្រុងសុថារបស់ខេត្តនេះទៀតផងក្រោយពីវាយកបានតំបន់ចម្រាញ់ព្រីងដ៏ធំមួយនិងវាយកបានទីតាំងស្តុកព្រីងរបស់ក្រុមហ៊ុនព្រីងរបស់រុស្ស៊ីហ្គាស្រមក្នុងខេត្តគូនេះទៀតផងយោងតាមវិទ្យាស្ថានសិក្សាសង្គ្រាមដែលមានមូលដ្ឋាននៅទីក្រុងវ៉ាស៊ីនតោនក៏បានឲ្យដឹងដែរថាមកដល់ពេលនេះអ៊ុយក្រែនពង្រីកសមរភូមិកាន់តែធំឡើងធំឡើងក្នុងខេត្តគូកនៃទឹកដីរបស់រុស្ស៊ីហើយកងទ័ពរបស់អ៊ុយក្រែនវាយចូលបានទីក្រុងធំមួយទៀតរបស់រុស្ស៊ីទៅហើយនោះគឺទីក្រុងមីត្រីគួកនៅខណៈដែលកងទ័ពអ៊ុយក្រែនកំពុងឈ្មោះទៅទីក្រុងមួយទៀតគឺទីក្រុងគូកឈីរាវនៅខណៈដែលទីក្រុងមួយទៀតគឺទីក្រុងផ្លែនហុកវោក៏កំពុងធ្លាក់ក្នុងការប្រយុទ្ធគ្នាទាំង3នេះសិតតែទីក្រុងធំៗរបស់ខេត្តគួកនៃទឹកដីប្រទេសរុស្ស៊ីសេចក្តីរាយការណ៍របស់ក្រសួងការពារជាតិរុស្ស៊ីក៏បានដឹងថាកងទ័ពរុស្ស៊ីក៏បានបន្ថែមកងទ័ពរបស់ខ្លួនសម្ភារៈរបស់ខ្លួនយ៉ាងច្រើនដែលក្នុងនោះមានទាំងរថក្រោះរ៉ុកកែតនិងការវាយប្រហារដោយយន្តហោះចម្បាំងទៀតផងដើម្បីដេញកងទ័ពអ៊ុយក្រែនចេញពីខេត្តគុកនេះវិញប៉ុន្តែសេចក្តីរាយការណ៍របស់ទស្សនាវដ្ដី Newsweek ចុះផ្សាយថាកងទ័ពអ៊ុយក្រែនដូចជាគ្រប់គ្រងបានទីតាំងមួយចំនួនរឹងមាំទៅហើយនៅក្នុងខេត្តគុកនេះក្រសួងការពារជាតិរុស្ស៊ីអះអាងថាក្នុងសមរភូមិនេះកងទ័ពអាការរបស់រុស្ស៊ីបានបាញ់ទម្លាក់ដ្រូនរបស់អ៊ុយក្រែនយ៉ាងតិច26គ្រឿងកាលពីរំលងអាធ្រាត្រចូលដល់ថ្ងៃទី11សីហាតែជាមួយគ្នានេះទន្ទឹមនឹងអ៊ុយក្រែនកំពុងតែវាយលុកចូលខាងក្នុងនៃទឹកដីរបស់រុស្ស៊ីនោះហើយកំពុងតែវាយកាន់កាប់បានទីដីជាច្រើនពីកងទ័ពរបស់រុស្ស៊ីនៅក្នុងតំបន់នៃខេត្តគូកនោះសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មានរុយទ័រចុះផ្សាយថារុស្ស៊ីបានបើកប្រណបត្តិការដោយទ័ពអាកាសបាញ់មីស៊ីលបាញ់ដ្រូនទៅលើរដ្ឋធានីគីវនៃប្រទេសអ៊ុយក្រែនយោងតាមអភិបាលក្រុងគីវនៃប្រទេសអ៊ុយក្រែនវីតាលីឃ្លីនកូបានដឹងថាអង្គភាពនៃកងទ័ពអាកាសរបស់អ៊ុយក្រែនបានបើកការវាយបកភ្លាមៗចំពោះការវាយប្រហាររបស់ដ្រូននិងមីស៊ីលពីកងទ័ពរុស្ស៊ីសាក់សីបានឃើញនឹងផ្នែកអំពីស្នូវផ្ទុះយ៉ាងខ្លាំង
ចំនួន2នៅលើលំហអាកាសហើយក៏លឺស្នោផ្ទុះធ្លាក់មកក្រុមផងដែរនេះជាការវាយប្រហារមួយដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីចូលទៅរដ្ឋធានីគីវជាមួយគ្នានេះប្រភពព័ត៌មានរ៉ៃនេះបានអះអាងថានៅសមរភូមិភាគខាងកើតនិងភាគខាងត្បូងរដ្ឋទាំងសមរភូមិនៃភាគអេសានប្រទេសក្នុងតំបន់ខាគីវក៏មានលឺស្នោផ្ទុះផងដែរនៃការបាញ់ប្រហារដោយគ្រាប់មីស៊ីលរបស់ប្រទេសរុស្ស៊ីដែលជាការវាយប្រហារដោយគ្រាប់មីស៊ីលបាលីស្ទិករបស់មហាអំណាចនេះទៀតផងសារព័ត៌មានរបស់ប្រទេសអ៊ុយក្រែន RBC អ៊ុយក្រែនបានធ្វើបច្ចុប្បន្នភាពស្រង់របាយការណ៍របស់អគ្គសេនាធិការកងទ័ពអ៊ុយក្រែនចុះផ្សាយថានៅថ្ងៃទី10ទី11សីហាប្រតិបត្តិការរបស់កងទ័ពរុស្ស៊ីមានរហូតដល់ទៅជាង 3,400 លើកជាការវាយប្រហារយ៉ាងសន្ធឹកនៅកណ្ដាលដែរអ៊ុយក្រែនកំពុងតែសម្រុកវាយយកទីតាំងកាន់កាប់នៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីក្នុងខេត្តគួកអគ្គសេនាធិការកងទ័ពអ៊ុយក្រែនបានបញ្ជាក់ថារុស្ស៊ីបានបើកប្រតិបត្តិការវាយប្រហារដោយលំហអាកាសចេញពីការវាយប្រហារដោយយន្តហោះចម្បាំងនិងការបាញ់មីស៊ីលរហូតដល់ទៅ53លើកក្នុងរយៈពេល2ថ្ងៃពីថ្ងៃទី10 11សីហានេះរុស្ស៊ីបានបើកប្រតិបត្តិការវាយប្រហារដោយដ្រូន577គ្រឿងនិងបើកប្រតិបត្តិការសរុបរយៈពេល2ថ្ងៃនេះគឺរុស្ស៊ីបើកការវាយប្រហារមកលើទីតាំងរបស់កងទ័ពអ៊ុយក្រែនចំនួន 3,439 ដងតែសូមជម្រាបថារុស្ស៊ីលើកទ័ពឈ្លានពានប្រទេសអ៊ុយក្រែននៅសមរភូមិធំៗនៅក្នុងភាគខាងកើតភាគខាងត្បូងនិងភាគអេសានប្រទេសនោះគឺលាតសន្ធឹងដល់ទៅជាង 1,300 គីឡូម៉ែត្រក្នុងស្ថានភាពដែលប្រទេសអ៊ុយក្រែនកំពុងតែវាយលុកចូលទៅខាងក្នុងនៃទឹកដីប្រទេសរុស្ស៊ីនេះសេចក្តីរាយការណ៍ពីសេតវិមានពីទីក្រុងវ៉ាស៊ីនតោនបានឲ្យដឹងថាសហរដ្ឋអាមេរិកប្រកាសផ្តល់ជំនួយបន្ថែមទៀតក្នុងទំហំសាច់ប្រាក់125លានដុល្លារសហរដ្ឋអាមេរិកនេះដើម្បីជួយអ៊ុយក្រែនដែលកញ្ចប់ជំនួយនេះក៏មានផងដែរនឹងការផ្តល់ប្រព័ន្ធមីស៊ីល Spear Stinger អ្នកនាំពាក្យសម្រាប់ក្រុមប្រឹក្សាសន្តិសុខជាតិនៃសេតវិមានលោក John Kirby បានឲ្យដឹងថាជំនួយយោធាថ្មីនេះគឺជាកញ្ចប់ជំនួយយោធាទី10របស់សហរដ្ឋអាមេរិកចាប់តាំងពីលោកโจ ไบเดนចុះហត្ថលេខាលើកញ្ចប់ជំនួយបន្ថែមសម្រាប់អ៊ុយក្រែនកាលពីខែមេសាឆ្នាំ2024នៃទំហំសាច់ប្រាក់ជិត 61,000 លានដុល្លារសហរដ្ឋអាមេរិកនោះកញ្ចប់ជំនួយយោធាថ្មីលើកនេះគឺត្រូវដកចេញពីឃ្លាំងអាវុធរបស់អាមេរិកហើយក្នុងនោះក៏មានការបញ្ជូនឲ្យអ៊ុយក្រែនផងដែរនៅប្រព័ន្ធមីស៊ីល Spear Smart ហៅថា Stinger ជាមីស៊ីលដែលមានមុខងារបាញ់ទម្លាក់យន្តហោះនិងគ្រាប់កំភ្លើងធំ155មីលីម៉ែត្រនិងគ្រាប់កំភ្លើងធំធុន105មីលីម៉ែត្ររំទាំងគ្រាប់មីស៊ីលសម្រាប់ប្រព័ន្ធមីស៊ីលរ៉ុកកែតហ៊ីម៉ាសទៀតផងជាមួយគ្នានេះប្រធានគោលនយោបាយការបរទេសសាវីអារ៉ាប់លោកជូសេបបូរ៉ែលបានចេញសេចក្តីថ្លែងការណ៍អំពីនីលដល់សហគមន៍អន្តរជាតិបន្តពង្រឹងការផ្តល់ជំនួយឲ្យកើនឡើងថែមទៀតសម្រាប់អ៊ុយក្រែនដែលលោកថាអ៊ុយក្រែននៅពេលនេះកំពុងតែសាឡាក្នុងការពង្រីកសមរភូមិវាយចូលខាងក្នុងនៃទឹកដីរបស់រុស្ស៊ីលោកโจเซฟបូរ៉ែលបានបញ្ជាក់ថាជំនួយរបស់សម្ព័ន្ធមិត្តអ៊ុយក្រែននេះហើយដែលនាំឲ្យទ័ពអ៊ុយក្រែនមានសមត្ថភាពក្នុងការលើកទ័ពថ្មើរជើងរបស់ពួកគេចូលទៅខាងក្នុងនៃប្រទេសរុស្ស៊ីហើយបង្ហាញអំពីកម្លាំងទ័ពរបស់អ៊ុយក្រែនគឺមានប្រៀបខ្លាំងនិងមានអានុភាពជាមួយនឹងជំនួយរបស់ពួកបច្ចឹមប្រទេសលោកโจเซฟបូរ៉ែលបានបញ្ជាក់ថាការវាយលុករបស់កងទ័ពអ៊ុយក្រែនចូលទៅក្នុងទឹកដីរបស់រុស្ស៊ីគឺគ្មានអ្វីក្រៅពីអ៊ុយក្រែនវាយការពារខ្លួននិងរុញច្រានកងទ័ពរុស្ស៊ីនោះទី